អ៊ុយក្រែនកំពុងតស៊ូទប់ទល់ទៅនឹងការសម្រុកទៅមុខរបស់ទាហានរុស្ស៊ីនៅតាមសមរភូមិជួរមុខជាច្រើនកន្លែងនៅក្នុងសង្គ្រាមដែលកំពុងបន្តរុស្ស៊ីបានបង្កើនការវាយលុករបស់ខ្លួនទៅលើទីតាំងសមរភូមិជាច្រើនកន្លែងនៅក្នុងពេលតែមួយជាមួយគ្នានេះភាគីរុស្ស៊ីមានទាំងផលចំណេញទាំងការបាត់បង់ជាច្រើនផងដែរនៅឧបករណ៍សឹកនិងចំនួនយោធាដ៏ច្រើនសន្ធឹកសន្ធាប់រហូតដល់រាប់ម៉ឺននាក់នៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះជាការឆ្លើយតបកងកម្លាំងអ៊ុយក្រែនបានធ្វើការទប់ទល់និងវាយបកវិញនៅតាមសមរភូមិមួយចំនួនរួមទាំងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកចូលទៅផ្នែកខាងក្រោយនៃសមរភូមិយ៉ាងជ្រៅទៅក្នុងប្រទេសរុស្ស៊ីកាលពីចុងសប្តាហ៍ទាហានរុស្ស៊ីបានឈានចូលទៅក្នុងភូមិយូរ៉ូស៊ីនដែលជាភូមិមួយនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនដែលកងកម្លាំងអ៊ុយក្រែនបានដណ្ដើមយកមកវិញដោយជោគជ័យកាលពីរដូវក្តៅមុនការរីចម្រើននាពេលបច្ចុប្បន្នរបស់កងទ័ពរុស្ស៊ីគឺជាផ្នែកមួយនៃការវាយលុកជាបន្តបន្ទាប់នៅក្នុងល្បឿនយឺតជាមួយនឹងការខាតបង់យ៉ាងច្រើនដើម្បីព្យាយាមដើមយកភូមិមួយចំនួនពីអ៊ុយក្រែនត្រឡប់ទៅវិញការរីចម្រើនរបស់រុស្ស៊ីនាពេលថ្មីៗនេះបានបង្ហាញពីបញ្ហាប្រឈមមួយចំនួនសម្រាប់ទីក្រុងគីវខណៈដែលទាហានអ៊ុយក្រែនបានចូលរួមក្នុងការប្រយុទ្ធដើម្បីទប់ទល់នឹងការវាយប្រហារនៅខ្សែបន្ទាត់ជួរមុខដ៏ទូលំទូលាយដែលលាតសន្ធឹងជាង 1,000 គីឡូម៉ែត្រនៅតំបន់ភាគកើតនៃប្រទេសអ៊ុយក្រែនកងកម្លាំងរុស្ស៊ីបានបន្តដំណើរទៅមុខសន្សឹមសន្សឹមដោយពួកគេបានឈានទៅដល់ជាយក្រុងឆាស៊ីយ៉ាដែលជាទីតាំងការពារដ៏សំខាន់សម្រាប់អ៊ុយក្រែនហើយក៏កំពុងខិតជិតដល់ផ្លូវគ្រប់គងដ៏សំខាន់ដែលប្រើប្រាស់ដោយកងកម្លាំងអ៊ុយក្រែនអ៊ុយក្រែនកំពុងពឹងផ្អែកទៅលើលំហចូលនៃអាវុធនិងគ្រាប់រំសេវដែលផ្ដល់ដោយសម្ព័ន្ធមិត្តលោកខាងលិចដើម្បីជួយបញ្ឈប់ការឈ្លានពានទៅមុខរបស់កងកម្លាំងរុស្ស៊ីយុទ្ធសាស្ត្រនេះបានបង្ហាញឲ្យឃើញពីប្រសិទ្ធភាពរួចមកហើយនៅក្នុងតំបន់ភាគឦសាននៃប្រទេសដែលបានពង្រឹងការការពាររបស់អ៊ុយក្រែនបានបញ្ចប់ដោយជោគជ័យនៅការវាយលុករបស់រុស្ស៊ីដែលបង្កការគំរាមកំហែងយ៉ាងខ្លាំងដល់ទីក្រុងកាគីវដែលជាទីក្រុងធំបំផុតទី2របស់អ៊ុយក្រែនមន្ត្រីអាមេរិកបាននិយាយកាលពីសប្តាហ៍មុនថារុស្ស៊ីទំនងជាមិនអាចទទួលបានផលចំណេញបន្ថែមនៅលើទឹកដីសំខាន់ៗនៅក្នុងប៉ុន្មានខែខាងមុខនេះទេនៅពេលដែលសង្គ្រាមបានឈានចូលដល់ឆ្នាំទី3របស់ខ្លួនអ៊ុយក្រែនកំពុងស្វែងរកដំណោះស្រាយយ៉ាងសកម្មដើម្បីស្វែងរកការបញ្ឈប់ជម្លោះដ៏រ៉ាំរ៉ៃមួយនេះប្រធានាធិបតីវ៉ូឡូឌីមៀរ សេឡិនស្គីបានប្រកាសកាលពីថ្ងៃច័ន្ទថាចេតនារបស់គាត់ក្នុងការរៀបចំកិច្ចប្រជុំកម្ពុជាសន្តិភាពលើកទី2នៅចុងឆ្នាំនេះដោយមានការអញ្ជើញមន្ត្រីមកពីប្រទេសរុស្ស៊ីឲ្យចូលរួមផងដែរគួររំលឹកផងដែរថាទីក្រុងមូស្គូគឺមិនត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាសន្តិភាពលើកមុនដែលបានធ្វើឡើងនៅក្នុងប្រទេសស្វីសកាលពីខែមុននោះទេកាលពីថ្ងៃអាទិត្យក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាកងកម្លាំងរបស់ខ្លួនបានឈានចូលកាន់កាប់ភូមិយូរ៉ូសិនដែលជាភូមិតូចមួយស្ថិតនៅភាគអាគ្នេយ៍នៃប្រទេសអ៊ុយក្រែនហើយយុទ្ធាអ៊ុយក្រែនមិនបានធ្វើការឆ្លើយតបទៅនឹងការអះអាងនេះនោះទេយ៉ាងណាមិញផែនទីភូមិសាស្ត្រដែលបង្កើតឡើងដោយអ្នកវិភាគដោយប្រើប្រាស់រូបភាពប្រយុទ្ធបានបង្ហាញថាសមរភូមិយូរ៉ូសិនឥឡូវនេះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីផែនទីមួយនេះត្រូវបានបង្កើតឡើងដោយ Deep State ដែលជាអង្គភាពមួយដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងកងទ័ពអ៊ុយក្រែនយោងតាម Deep State កាលពីថ្ងៃទឹកកងកម្លាំងរុស្ស៊ីបានចូលកាន់កាប់ភូមិយូរ៉ូសិនដោយបានកំណត់ព្រឹត្តិការណ៍នេះថាជាការបរាជ័យនៃផ្នែកការពាររបស់អ៊ុយក្រែនការបាត់បង់នេះត្រូវបានទៀងទាត់ដោយលោកផាស៊ីផារ៉ូនីនសមាជិកនៃ Blackbird Group ដែលជាអង្គភាពដែលមានមូលដ្ឋាននៅក្នុងប្រទេសហ្វាំងឡង់ដោយបានវិភាគទៅលើរូបភាពពីសមរភូមិជួរមុខអ៊ុយក្រែនភូមិយូរ៉ូសិនជាភូមិមួយស្ថិតនៅក្នុងចំណោមភូមិមួយចំនួននៅភាគខាងត្បូងដែលកងកម្លាំងអ៊ុយក្រែនបានដណ្ដើមមកវិញកាលពីរដូវក្តៅមុនដោយបានកត់សម្គាល់ថាជាជោគជ័យមួយនៅក្នុងការវាយលុកដែលមិនបានទទួលជោគជ័យទាំងស្រុងទោះបីជាយ៉ាងណាក៏ដោយសមិទ្ធផលទាំងនេះត្រូវបានបាត់បង់ទៅវិញជាបណ្ដាបណ្ដាដោយសារតែយូធេរុស៊ីបានសម្រុកយ៉ាងខ្លាំងដើម្បីទទួលបានការរីចម្រើនបន្តិចម្ដងបន្តិចម្ដងជាក់ស្ដែងនៅក្នុងខែឧសភាកងកម្លាំងរុស្ស៊ីបានដណ្ដើមមកវិញនៅភាគច្រើននៃភូមិរ៉ូបូទីនដែលជាភូមិមួយស្ថិតនៅភាគខាងលិចនៃយូរ៉ូសិនដែលត្រូវបានទាហានអ៊ុយក្រែនដណ្ដើមមកវិញកាលពីខែសីហាឆ្នាំមុន
លោកផារ៉ូនិនបានសម្ដែងការសោកស្ដាយរបស់គាត់ចំពោះការឃើញពីការបាត់បង់បន្តិចម្ដងបន្តិចម្ដងនៃទឹកដីដែលទទួលបានទាំងអស់ដោយអ៊ុយក្រែនកាលពីរដូវក្តៅមុនខណៈពេលដែលត្រូវបានធ្លាក់ទៅក្នុងដៃរុស្ស៊ីវិញលោកបានមានប្រសាសន៍ថាវាគួរឲ្យសោកស្ដាយខ្លាំងណាស់ក្នុងការមើលឃើញជ័យជំនះការពីរដូវក្តៅមុនត្រូវបានត្រឡប់ទៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីវិញជាបណ្ដាបណ្ដាទីក្រុងគៀវបានគ្រប់គ្រងនិងកាន់កាប់យូរ៉ូសែនអស់រយៈពេល71ឆ្នាំបន្ទាប់ពីការរំដោះមកវិញបាទទោះបីជាការតស៊ូនឹងយុទ្ធនាការទម្លាក់គ្រាប់បែករបស់រុស្ស៊ីមិនឈប់ឈរនៅក្នុងរយៈពេលប្រមាណខែថ្មីៗនេះក៏ដោយយោងតាមលោកផារ៉ូនិនបានដឹងថាយុទ្ធនាការនេះរួមមានការប្រើប្រាស់គ្រាប់បែករអិលកំភ្លើងធំធន់ធ្ងន់និងការវិប្រហារដោយគ្រាប់រ៉ុកកែតដ៏សន្ធឹកសន្ធាប់ពីសំណាក់រុស្ស៊ីអ៊ុយក្រែនបានដេសាយ៉ាងខ្ជាប់ខ្ជួនថាវាមានតម្លៃណាស់សម្រាប់ជីវិតយោធានិងអាវុធក្នុងការការពារសម្បីតែកន្លែងតូចៗដែលមើលទៅមិនសូវសំខាន់ក៏ដោយហេតុផលគឺថាការការពារទាំងនេះបានធ្វើឲ្យចំនួនអ្នកស្លាប់កើនឡើងកាន់តែខ្លាំងនៃកងកម្លាំងរុស្ស៊ីដែលបានសម្រុកចូលទៅក្នុងទីតាំងការពារដោយធ្វើឲ្យរុស្ស៊ីមានការចំណាយកាន់តែខ្ពស់រហូតមកដល់ពីថ្ងៃមុននេះផែនទីសមរភូមិបានបង្ហាញថាភាគច្រើននៃភូមិយូរ៉ូសែននៅតែស្ថិតក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនការដួលរលំយ៉ាងឆាប់រហ័សនៃភូមិនេះទៅកាន់កងកម្លាំងរុស្ស៊ីនៅក្នុងរយៈពេលដ៏ខ្លីបានបង្ហាញថាកងទ័ពរបស់ទីក្រុងគៀវអាចនឹងដកខ្លួនភ្លាមៗតែលើនេះបានធ្វើឲ្យភូមិនេះគឺស្ថិតនៅក្រោមការខ្ទេចខ្ទាំយ៉ាងខ្លាំងកាលពីថ្ងៃអាទិត្យអគ្គសេនាធិការអ៊ុយក្រែនបានរាយការណ៍ថាស្ថានភាពដ៏ក្តៅនិងធ្ងន់ធ្ងរបំផុតនៅតាមបណ្ដោយជួរមុខគឺនៅជិតតំបន់ផូក្រូសដែលទីក្រុងភៀកកើតនេះត្រូវបានផ្លាស់ប្តូរទៅជាយុទ្ធភូមិភៀកយុធានិងមានទីតាំងយុទ្ធសាស្ត្រនៅលើផ្លូវដ៏សំខាន់ដែលតភ្ជាប់ទីក្រុងជាច្រើនដែលកាន់កាប់ដោយអ៊ុយក្រែននៅក្នុងតំបន់សារៈសំខាន់ជាយុទ្ធសាស្ត្រនៃផ្លូវដ៏សំខាន់នេះបានធ្វើឲ្យផូក្រូសក្លាយទៅជាចំណុចស្នូលនៃការប្រយុទ្ធដ៏ខ្លាំងក្លាចាប់តាំងពីរុស្ស៊ីបានដណ្ដើមកាន់កាប់ទីក្រុងអឌីវីកាដែលជាបន្ទាយរឹងមាំរបស់អ៊ុយក្រែននៅភៀកកើតកាលពីដើមឆ្នាំនេះកងកម្លាំងរបស់ខ្លួនបាននៅកំពុងឈ្ពោះទៅរកផ្លូវ Highway T0504 ដ៏សំខាន់កងកម្លាំងរុស្ស៊ីដែលនេះមានទីតាំងតិចជាង7គីឡូម៉ែត្រពីភៀងត្បូងនៃផ្លូវនេះដែលធ្វើឲ្យមានឱកាសល្អសម្រាប់កងកម្លាំងរុស្ស៊ីក្នុងការវិប្រហារដោយកំភ្លើងធំនិងយន្តហោះគ្មានមនុស្សបើករបស់ពួកគេភាពប្រកៀកប្រកិននេះអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីអាចគម្រាមកំហែងយ៉ាងមានប្រសិទ្ធភាពទៅលើផ្លូវ Highway ដែលជាផ្លូវដ៏សំខាន់សម្រាប់ការបម្លាស់ទីនិងផ្គត់ផ្គង់កងទ័ពរួមទាំងធនធានផ្សេងៗរបស់អ៊ុយក្រែននៅក្នុងតំបន់ប្រសិនបើកងកម្លាំងរុស្ស៊ីជោគជ័យក្នុងការឈានទៅដល់ផ្លូវដ៏សំខាន់នេះវានឹងប៉ះពាល់យ៉ាងខ្លាំងដល់ប្រតិបត្តិការយោធារបស់អ៊ុយក្រែននៅក្នុងតំបន់ Donetsk ភាគខាងកើតទីប្រជុំជនដែលតបភ្ជាប់ដោយផ្លូវនេះគឺមានសារៈសំខាន់ណាស់សម្រាប់ការពារតំបន់ជាលទ្ធផលអ៊ុយក្រែននឹងត្រូវគ្រប់គ្រងទីប្រជុំជននេះតាមរយៈផ្លូវផ្សេងជំនួសដែលមិនសូវមានប្រសិទ្ធភាពនិងពិបាកក្នុងការប្រើប្រាស់ជាពិសេសប្រសិនបើផ្លូវនេះត្រូវបានកាត់ផ្តាច់វានឹងធ្វើឲ្យចាស៊ីវ៉ាដែលជាទីក្រុងនៅកំពូលភ្នំនិងជាគោលដៅចម្បងសម្រាប់ទីក្រុងមូស្គូអាចនឹងមានហានិភ័យកាន់តែខ្ពស់ហើយក្នុងពេលជាមួយគ្នានេះកងទ័ពរុស្ស៊ីក៏បានរុលចូលទីប្រជុំជនក្បែរក្បែរនោះគឺទីក្រុងធូរ៉េតនិងញូវយ៉កដែលហេតុនេះវានឹងបង្កើតសម្ពាធកាន់តែខ្លាំងទៅលើទីតាំងការពាររបស់អ៊ុយក្រែនស្របពេលជាមួយគ្នានេះអ៊ុយក្រែនក៏បានបញ្ឈប់ការវាយលុករបស់រុស្ស៊ីដែលជោគជ័យនៅភាគខាងកើតនៃប្រទេសផងដែរស្ថានភាពទាំងនេះមិនមែនសុទ្ធតែអាប់អួរទាំងអស់សម្រាប់កងទ័ពអ៊ុយក្រែននោះទេដោយកងកម្លាំងអ៊ុយក្រែនបានបញ្ឈប់ដោយជោគជ័យនៅការវាយប្រហាររបស់រុស្ស៊ីនៅជិតទីក្រុងខាគីវរុស្ស៊ីបានបើករណសិរ្សថ្មីនៅក្នុងតំបន់នេះកាលពីចុងខែមេសាដែលជាកន្លែងដែលពួកគេទទួលបានទឹកដីយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលជាចំនួនដ៏ច្រើនបំផុតនៅក្នុងរយៈពេល1ឆ្នាំមកនេះកងកម្លាំងរុស្ស៊ីបានឆ្លងកាត់យ៉ាងលឿនទៅភៀកអញ្ជើញនិងភៀកកង្កើតនៃទីក្រុងខាគីវដោយដណ្ដើមយកទីតាំងដែលមានការការពារខ្សោយយ៉ាងឆាប់រហ័សជាការឆ្លើយតបកងកម្លាំងអ៊ុយក្រែនបានដាក់ពង្រាយកងវរៈសេនាទ័ពពិសេសនិងដកថយជាយុទ្ធសាស្ត្រទៅកាន់ទីតាំងដែលមានការពង្រឹងខ្លាំងជាងមុនវិធីសាស្ត្រនេះហើយបានធ្វើឲ្យមានការវាយបកទៅលើកងកម្លាំងរុស្ស៊ីវិញនិងបានបញ្ឈប់ការឈានទៅមុខរបស់រុស្ស៊ីដោយមានប្រសិទ្ធភាពនេះបើយោងតាមអ្នកជំនាញយោធា
កិច្ចខិតខំប្រឹងប្រែងរបស់អ៊ុយក្រែនក្នុងការទប់ទល់ទៅនឹងការវាយលុករបស់រុស្ស៊ីត្រូវបានទទួលការជ្រោមជ្រែងយ៉ាងសំខាន់ដោយអាវុធនិងគ្រាប់រំសេះរបស់សហរដ្ឋអាមេរិកដែលទើបតែនឹងបញ្ជូនលើពីនេះការអនុញ្ញាតរបស់សហរដ្ឋអាមេរិកសម្រាប់អ៊ុយក្រែនដើម្បីកំណត់ទីតាំងយោធារបស់រុស្ស៊ីឆ្លងកាត់ព្រំដែនបានដើរតួនាទីយ៉ាងសំខាន់ក្នុងការទប់ស្កាត់ប្រតិបត្តិការវាយលុកបន្ថែមរបស់ពួកគេកងកម្លាំងរុស្ស៊ីកំពុងបន្តឈ្ពោះទៅមុខជាមួយនឹងប្រតិបត្តិការវាយលុកនៅក្នុងតំបន់ភៀងជើងកាគីវប៉ុន្តែមិនទាន់បានទទួលផលចំណេញណាមួយដែលត្រូវបានបញ្ជាក់នៅឡើយនោះទេនៅថ្ងៃទី15ខែកក្កដាវរៈស្នេហ៍អាយអ៊ុយក្រែនលោកយូរីផៅបានរាយការណ៍ថាក្រុមទាំងនេះត្រូវបានបង្កើតឡើងដោយផ្នែកនៃកងវរៈស្នាធំកំភ្លើងវែងទី133នៃកងវរៈស្នាតូចកំភ្លើងធំទី47និងកងពលតូចកំភ្លើងវែងលេខ138នៃកងប្រដាប់អាវុធរួមបញ្ចូលគ្នាទី6របស់តំបន់យោធាលេនីនក្រាតកងពលធំរត់ក្រោះទី47បាននៅកំពុងប្រតិបត្តិការយ៉ាងសកម្មនៅក្នុងទីក្រុងកាគីវខណៈពេលដែលកងពលធំកំភ្លើងវែងទី47របស់រុស្ស៊ីបានចូលរួមប្រយុទ្ធនៅភៀកខាងត្បូងនៃប្រទេសអ៊ុយក្រែនចាប់តាំងពីខែសីហាឆ្នាំ2022មកក្នុងប៉ុន្មានថ្ងៃថ្មីៗនេះរូបភាពពីប្រព័ន្ធផ្សព្វផ្សាយសង្គមបានបង្ហាញពីទាហានរុស្ស៊ីនៃកងពលតូចកំភ្លើងវែងលេខ138បានត្អូញត្អែអំពីការខាត់បងយ៉ាងធ្ងន់ធ្ងរនៅក្នុងអំឡុងពេលវិលុកនៅទីក្រុងវ៉ៅឆានភៀកឥសាននៃទីក្រុងកាគីវទាហានរូបនេះបានអះអាងថាអង្គភាពរបស់លោកត្រូវបានបាត់បង់ទាហានចំនួន16នាក់នៅក្នុងចំណោម46នាក់នៅក្នុងការវាយប្រហារតែមួយការប្រយុទ្ធគ្នានៅតែបន្តនៅក្នុងទីក្រុងវ៉ៅឆាននៅជិតហូលីបុកភៀកអញ្ជើញនៃទីក្រុងកាគីវរបាយការណ៍ក៏បានបង្ហាញថាផ្នែកនៃកងពលតូចតបអាកាសទី83របស់រុស្ស៊ីនៅតែបន្តប្រតិបត្តិការនៅជិតទីក្រុងវ៉ៅឆានប៉ុន្តែមិនមានការបញ្ជាក់អំពីការរីកចម្រើនណាមួយរបស់រុស្ស៊ីនៅឡើយនោះទេ។